ថ្ងៃហ្នឹងក៏នឹកឃើញក្លិនកាពីងរីកក៏ទិញកាពីងរីកពីផ្សារមកបងប្អូនហើយនៅផ្សារដោយសារបងប្អូននៅស្រុកភូមិគាត់មានដើមខ្លួនឯងយកទៅលក់នៅផ្សារអញ្ចឹងណាគាត់លក់1គីឡូតែ3000ទេហើយគាត់ឲ្យឡើង1គីឡូកន្លះហ៎ព្រោះអី4ផ្លែហ្នឹង1គីឡូបាត់ហើយបងប្អូនដោយសារផ្លែធំធំហ៎ហើយដើម្បីធ្វើកាពីងរីកមានរសជាតិឆ្ងាញ់អីអញ្ចឹងណាបងប្អូនទៅមើលជាមួយខ្ញុំដល់គ្នាដំបូងណាគឺខ្ញុំយកមកបកសម្បកបែបនេះបងប្អូនបន្ទាប់ពីបកសម្បករួចរាល់ហើយគឺខ្ញុំយកទៅលាងទឹកសិនដោយសារអីយកទៅសាប់ម្ដងទៀតដដែលទេប៉ុន្តែលាងទឹកសិនដោយសារវាមានជាតិជ័រអញ្ចឹងណាពេលដែលយើងយកទៅសាប់ហ្មងដោយសារមានជាតិជ័រច្រើនអញ្ចឹងវាចត់ណាលាងទឹកហើយបន្ទាប់មកគឺយកទៅសាប់ម្ដងទៀតបងប្អូនសាប់របៀបល្អិតល្អិតបែបនេះបងប្អូនបានមានរសជាតិឆ្ងាញ់ណាដោយសារតែខ្ញុំថតអត់ពេញអញ្ចឹងណាបងប្អូនបន្ទាប់ពីខ្ញុំសាប់អីរួចរាល់ហើយគឺថាយកទៅត្រាំទឹកអំបិលហើយត្រាំទឹកអំបិលរបស់ខ្ញុំគឺអត់យូរទេបងប្អូនត្រាំតែមួយផ្លែទេបន្តិចបន្ទាប់មកគឺថាយកទៅប្រឡាក់អំបិលម្ទេសហើយពេលដែលប្រឡាក់អំបិលម្ទេសក៏ខ្ញុំបានថតជាប់ដែរបងប្អូនដោយសារអត់ដឹងមិនទេពេលដែលថតវាអត់ជាប់ហ៎ប្រឡាក់អំបិលម្ទេសរួចរាល់ហើយគឺថាយកទៅប្រឡាក់ស្ករដាក់រោយស្ករសពីលើអញ្ចឹងណាបងប្អូននិយាយពីថារសជាតិឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយហូបបានយូរទៀតបើដាក់ក្នុងទូទឹកកកគឺហូបបានយូរមែនតើបងប្អូនអត់ចាំបាច់ទៅត្រាំទឹកអំបិលទុករាប់ថ្ងៃអីទេបងប្អូនគឺថាត្រាំទឹកអំបិលហើយស្រង់មកគឺថាប្រឡាក់អំបិលម្ទេសរោយស្ករសគឺថាមានរសជាតិឆ្ងាញ់មែនតើបងប្អូនឆ្ងាញ់ខ្លាំងមែនតើបងប្អូនអាចសាកធ្វើរបៀបនេះបានបងប្អូនវិធីងាយងាយហើយលឿនទៀតហូបបានភ្លាមភ្លាមហ្មងបងប្អូនដោយសារតែប្រឡាក់អំបិលរៀងឡមឡមអញ្ចឹងណាហើយយកទៅជ្រលក់ជាមួយអំបិលម្ទេសកាន់តែមានរសជាតិឆ្ងាញ់ទៀតបងប្អូនហើយសម្រាប់បងប្អូនដែលគាត់ចង់ប្រើប្រភេទ scrub ធម្មជាតិបងប្អូនអាចប្រើប្រភេទ scrub ធម្មជាតិរបស់ខ្ញុំបានបងប្អូនមួយឈុតវាមាន3មុខអញ្ចឹងណាបងប្អូនគឺខ្ញុំដាក់នៅចិត្តនឹងឲ្យបងប្អូនមើលហ្មងចង់និយាយថាបងប្អូនដែលគាត់មានក្លិនខ្លួនក្លិនសាអីណាបងប្អូនប្រើប្រភេទ scrub របស់ខ្ញុំតែមួយឈុតគឺថាអូយធ្វើឲ្យស្បែកយើងស្រភ្លឺស្រម៉ត់ស្រលោងហើយបំបត្តិក្លិនខ្លួនល្អខ្លាំងមែនតើណោះបងប្អូនអាចសាកប្រើជាមួយ scrub ខ្ញុំបានណាបងប្អូនរបៀបធ្វើកាពីងរីកងាយងាយហើយមានរសជាតិឆ្ងាញ់បងប្អូនអាចសាកធ្វើតាមខ្ញុំបានងាយងាយហើយឆ្ងាញ់មែនតែនហ្មងហើយប្រភេទ scrub ដែលប្រើទៅល្អធ្វើឲ្យស្បែកសម៉ត់សភ្លឺសលោងបំបត្តិក្លិនខ្លួនណាបងប្អូនអាចសាកប្រើ scrub ធម្មជាតិរបស់ខ្ញុំបានណាបងប្អូនឆាតយកពេកគឺថាតម្លៃពិសេសជូនបងប្អូនតែម្ដង។